បាទជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលរាល់ការតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលមានចំណងជើងថាបាទអធិស្ឋានសរសើរមិនបានសទ្ធិស្រុកស្រែជិះម៉ូតូឌុបប្រពន្ធចូលរួមពិធីមង្គលការកូនអ្នកភូមិបាទលោកអង្គាមងរធីបានបង្ហាញនៅជីវភាពសាមញ្ញរបស់លោកនិងភរិយាតាមរយៈការជិះម៉ូតូមួយគ្រឿងទៅចូលរួមក្នុងពិធីការកូនរបស់អ្នកភូមិផងរវងជាមួយគ្នាហើយលោកអង្គាបានចងដៃកូនក្រមុំ100ដុល្លារនិងកូនកំលោះ100ដុល្លារស្មើគ្នាក្នុងពេចផ្ទាល់ក្នុងពេចផ្ទាល់ខ្លួនរបស់លោកអង្គាមងរធីបានបង្ហោះរូបថតជាច្រើនសន្លឹកនៅសកម្មភាពរបស់លោកអុកញ៉ាជិះម៉ូតូឌុបលោកស្រីចូលរួមពិធីមង្គលការកូនប្រជាជនលោកបានសរសេររៀបរាប់ថាម៉ោង8កន្លះព្រឹកថ្ងៃប្រហ័សទី2ខែកុម្ភៈឆ្នាំ2020លោកខ្ញុំនិងភរិយាបានចូលរួមក្នុងពិធីមង្គលការកូនប្រជាជនដែលជាអតីតអ្នកភូមិផងរបរជាមួយស្ថិតនៅភូមិក្រាំងថ្មីឃុំវៀងស្រុកសំរោងខេត្តតាកែវកូនក្រុមហ៊ុនជាចៅស្រីរបស់តាសឿងយាយម៉ោដែលត្រូវជាកូនស្រីនាងប្រឡាច់ខាងប្រុសកំព្រាខាងស្រីបង្គាប់1400ដុល្លារសន្សំលុយបានតែ1100ដុល្លារនៅចំពាក់300ដុល្លារចាំស៊ីសងគ្នាពេលក្រោយសូមរៀបការសិនពេលនេះទ្រាំលែងបានហើយខាងស្រីក៏យល់ព្រមទុកខ្លាចដាច់អាបាត់ខ្ញុំបានចងដៃកូនស្រី100ដុល្លារនិងកូនប្រុស100ដុល្លារស្មើគ្នាបាទលោកតាសឿងជាគ្រូខ្មែររ៉ានតាំងពីរូបខ្ញុំនៅកុមារឲ្យតែមានអ្នកស្រុកណាមានជំងឺតែងតែឃើញវត្តមានរបស់គាត់ទៅស្ដោះផ្លុំលោកតាសឿងនឹងលោកយាយម៉ោបានចែកឋានជាយូរហើយមិនមែនថ្មីថ្មីឬប្លែកសម្រាប់អុកញ៉ានោះទេលោកបានជួយសង្គ្រោះជីវរដ្ឋជាច្រើនអ្នកផ្សេងទៀតផងដែរបាទអត្ថបទនេះត្រូវបានបញ្ចប់